សុស្និការជន្ទ្រិមេត្រីតតងទៅនឹងព័ត៌មានក្លាអន្តរជាតិវិញម្ដងលោករយហុកស៊ុនត្រូវបានតែងតាំងជាលើកទី2ជាអ្នកຈັດការក្លឹប Crystal Palace រហូតដល់បញ្ចប់រដូវកាលនេះអតីតអ្នកຈັດការក្រុមជម្រើសជាតិអង់គ្លេសលោករយហុកស៊ុនត្រូវបានតែងតាំងជាថ្មីម្ដងទៀតធ្វើជាអ្នកຈັດការក្លឹប Crystal Palace រហូតដល់ចប់រដូវកាលនេះនេះបើយោងតាមសារព័ត៌មាន BBC ចេញផ្សាយនាថ្ងៃទី22ខែមីនាឆ្នាំ2023លោក Patrick Evera ដែលត្រូវបានតែងតាំងចំនួនលោករយហុកស៊ុន Carl Pichet កាកដាឆ្នាំ2021នោះត្រូវបានបណ្តឹងចាញ់ដោយក្លឹប Crystal Palace កាលពីថ្ងៃសប្តាហ៍សពបន្ទាប់ពីដំណើរការប្រកួត12ប្រកួតគ្មានជ័យជំនះទាល់តែសោះនៅក្នុងក្របការប្រកួតទាំងអស់លោក Robertson មានវ័យ75ឆ្នាំដែលបានដឹកនាំក្លឹប Watford ចាប់តាំងពីខែមករាដល់ខែឧសភាឆ្នាំ2022បានចាកចេញពីដំណែងបន្ទាប់ពីត្រូវបានកាត់ចែងពីលីក Champions League លោក Robertson បានលើកឡើងថាលោកមិនរំពឹងថានឹងទទួលបានការងារដឹកនាំមួយទៀតនឹងទទួលបានការងារដឹកនាំមួយទៀតនៅក្នុងលីកកម្ពូលអង់គ្លេសព្រីមលីកបន្ទាប់ពីការចាត់ចែងរបស់លោកពីក្លឹបវេតហ្វតក្លឹប Crystal Palace បច្ចុប្បន្នគឺកំពុងស្ថិតនៅក្នុងចំណាត់ថ្នាក់ទី12នៅក្នុងលីកកម្ពូលអង់គ្លេសព្រីមលីកប៉ុន្តែមានតែក3ប pintu បំណះលើតំបានការចាញ់ ការដឹកនាំដំបងរបស់លោករុយ60សុននៅក្នុងអំឡុងពេលទទួលឱកាសដឹកនាំក្លឹប Crystal Palace ជាលើកទី2នេះគឺនឹងត្រូវធ្វើជាម្ចាស់ផ្ទះទទួលក្រុម Leicester City នៅថ្ងៃទី1ខែមេសាខាងមុខនេះ